ទួងធនធានទឹកនិងអតនិយមក៏ចេញសេចក្តីប្រកាសជូនដល់ប្រជាពលរដ្ឋបន្ថែមឲ្យជ្រាបផងដែរអំពីស្ថានភាពអាកាសធាតុថ្មីបាទនេះគឺរដូវរំហើយក៏បានមកដល់តាមការតាមដានជាក់ស្ដែងទៅឃើញថាឥទ្ធិពលនៃបាតុភូតឡានីណាបានធ្វើឲ្យជ្រលងសម្ពាធខ្ពស់ពីប្រទេសចិនរុញចុះមកក្រោមនោះខ្លាំងនិងគ្របដណ្ដប់មកលើកម្ពុជាតាមការព្យាករណ៍លក្ខណៈបែបនេះនឹងធ្វើឲ្យព្រះរាជាណាចក្រកម្ពុជាក្នុងរដូវរំហើយខាងមុខនេះគឺពីខែធ្នូឆ្នាំ2020នេះទៅដល់ខែមករាឆ្នាំ2021ស្ថានភាពអាកាសធាតុនឹងចុះត្រជាក់ជាងបណ្ដាឆ្នាំកន្លងទៅដោយធាតុអាកាសនឹងចាប់ផ្ដើមចុះត្រជាក់លើកទី1ដោយចាប់ពីសប្ដាហ៍ទី1នៃខែធ្នូដល់សប្ដាហ៍ទី3នៃខែធ្នូឆ្នាំ2020នៅក្នុងអំឡុងពេលនោះមានថ្ងៃមួយចំនួនអាកាសធាតុនឹងអាចចុះត្រជាក់ពីមធ្យមទៅបង្គួរដោយក្នុងនោះបណ្ដាខេត្តនៅភាគខាងលើក្នុងភូមិសាស្ត្រតំបន់ជួរភ្នំដងរែកនិងកំពង់រាបភាគឦសានសីតុណ្ហភាពអាចនឹងធ្លាក់ចុះត្រជាក់ដល់ក្នុងរង្វង់ពី18ទៅ21អង្សាសេហើយបណ្ដារាជធានីខេត្តដទៃទៀតសីតុណ្ហភាពអាចនឹងចុះនៅរង្វង់ពី19ទៅ22អង្សាសេហើយធាតុអាកាសនឹងចុះត្រជាក់លើកទី2ដោយចាប់ពីសប្ដាហ៍ទី4នៃខែធ្នូឆ្នាំ2020ដល់ដំណាច់ខែមករាឆ្នាំ2021ក្នុងអំឡុងពេលនោះធាតុអាកាសនឹងចុះត្រជាក់ខ្លាំងហើយត្រជាក់យូរច្រើនថ្ងៃដល់ក្នុងនោះមានបណ្ដាខេត្តនៅភាគខាងលើក្នុងភូមិសាស្ត្រជាប់តំបន់ភ្នំនិងតំបន់កំពង់រាបភាគឦសានសីតុណ្ហភាពអាចនឹងចុះដល់ក្នុងរង្វង់ពី16ទៅ19អង្សាសេហើយបណ្ដាខេត្តដទៃទៀតសីតុណ្ហភាពអាចនឹងចុះដល់រង្វង់ពី18ទៅ21អង្សាសេអាស្រ័យហេតុនេះហើយក៏សូមទាំងក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីនិងសាធារណជនទទួលជ្រាបជាព័ត៌មានហើយសូមបន្ថែមនូវការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះសុវត្ថិភាពសុខភាពទាំងអស់គ្នាការប្រែប្រួលទៅតាមលក្ខណៈនៃភាពត្រជាក់ដែលផ្ដល់មកដោយសពមួយដងនោះផងហើយឆ្នាំនេះក៏ថាអាចធ្ងន់ជាងឆ្នាំមុននោះផងដោយត្រជាក់ខ្លាំងអញ្ចឹងក៏សូមត្រៀមមកហើយនៅខោអាវសាវស្បៃបើគ្រឿងស្លៀកដណ្ដប់អីនោះឲ្យបានក្រាស់ក្រាស់គ្រប់គ្រាន់ហើយនឹងគ្រឿងសម្រាប់ដំណេកមានមុងខ្នើយពូកភួយអីជាដើមនោះក៏អាចត្រៀមមកស្រេចដែរហើយក៏ជួនខ្លាំងមានការវេចខ្ចប់ទុកដាក់យូរទៅវាធំប្អូនប្អូនហ្នឹងក៏អាចបោកសណ្ដិលហាលហើយនឹងទុកប្រើប្រាស់ហើយនឹងប្រុងប្រយ័ត្នចំពោះសុខភាពមនុស្សចាស់ដែលខ្សោយទ្រុឌទ្រោមនឹងអាចថាពិបាកនឹងទប់ទល់នឹងភាពត្រជាក់យ៉ាងដូច្នេះវាត្រជាក់ខ្លាំងហើយនឹងអាចបន្លាយពេលយូរថ្ងៃទៅទៀតផងនោះនឹងក្មេងៗក្មួយៗតូចតូចក៏គួរតែបានឪពុកម្ដាយជាអ្នកព្យាបាលជួយបង្ការគ្នាឲ្យបានល្អនោះផងតែកុំភ្លេចវិធានការអនាម័យជាប្រចាំទោះត្រជាក់យ៉ាងណាក៏ត្រូវតែងូតទឹកសម្អាតខ្លួនហើយក៏នឹងត្រូវលាងសម្អាតដៃឲ្យបានញឹកញាប់ជាប្រចាំជៀសវាងការជាប់ដោយរោគជំងឺផ្សេងៗវាមានបង្កពីបាក់តេរីវីរុសអីផងដែរនោះហើយការសម្រាកសម្រានក៏សូមកុំចោលអសោះនៅការបក់ឬបាំងឲ្យផុតពីពពួកមូសជាសត្វល្អិតចង្រៃដែលវាអាចខំរំខាននិងអាចចម្លងបានទៅជារោគជំងឺដូចជាគ្រុនឈាមគ្រុនឈីកឯនោះទៀតផង